គ្រួសារហ្នឹងខ្ញុំឈប់ឲ្យចូលផ្ទះខ្ញុំមកពីមុនស្គាល់ខ្ញុំតាដល់ពេលដឹងរឿងអាក្រក់ច្រើនទៅខ្ញុំលែងឲ្យចូលផ្ទះខ្ញុំគ្រួសារតកែកាហ្វេខ្ញុំនិយាយអត់លាក់ទេខ្ញុំលែងឲ្យចូលខ្ញុំប្លុកលេខខ្ញុំប្លុកអីខ្ញុំលែងឲ្យមកក្បែរផ្ទះខ្ញុំមកដោយសារធ្វើអាក្រក់ច្រើនពេកដូចខ្លាដល់តែពេលចូលដល់កន្លែងប៉ូលីសពេលណាដូចទន្សាយបាទឈប់ទៅឈប់ទៅអ្នកកុំតន់អាភ្លេចនៅព្រឹត្តិការណ៍នៅប្រទេសនេប៉ាល់ដោយសារតែភាពលយឆាយភាពក្រអឺតក្រទមឲ្យអស់លោកជាថៅកែជាមេជាកោយហ្នឹងអប់រំពួកបាក់សេហ្នឹង អប់រំពួកកងការពារហ្នឹងឲ្យមានសិលធម៌ថាតើកម្រិតណាណាយើងមានមានតែយើងទៅសบายសบายតែយើងទៅបើកបើកតែយើងទៅផ្លូវហ្នឹងផ្លូវជាតិទាំងអស់គ្នាទៅផ្លូវរដ្ឋទាំងអស់គ្នាទៅគេបងទោះបីឡានយើងមួយ1លានដុល្លារក៏ដោយឡានយើងមួយ20ម៉ឺនក៏ដោយឡានមួយ30ម៉ឺនក៏ដោយយើងបងពុនដូចតែគេដែរហ្នឹងប្រជាជនជិះឡានក្រជិះឡានថោកប៉ុណ្ណាក៏គេបងពុនផ្លូវឲ្យដូចតែគ្នាហ្នឹងយើងយកមករំលេចបន្ថែមតិចពាក់ព័ន្ធនឹងអង្គរៈបាទតកែកាហ្វេធៀងទ្រីនោះ ឥឡូវនេះគឺពីរនាក់ហ្នឹងគឺបានមកដល់កន្លែងប៉ូលីសហើយក៏បានសុំទោសឲ្យដែរអំពីការគេហៅថាភាពអវិជ្ជាព្រោះធម្មតាទៅធ្វើអង្គរៈទៅធ្វើឲ្យអ្នកការពារតកែតកែហ្នឹងភាគច្រើនមនុស្សអវិជ្ជាគ្មានអ្នកបរិញ្ញាគ្មានអ្នកបណ្ឌិតណាទៅធ្វើអង្គរៈគេទេអញ្ចឹងអាភាពអវិជ្ជារៀនសូត្របានតិចហ្នឹងស្រួលគេញាក់ឲ្យវាយវាយឲ្យតតតឲ្យធាក់ធាក់ឲ្យតបតបឲ្យចាក់ចាក់ឲ្យបាញ់បាញ់បាទអញ្ចឹងហើយបានគេមិនដែលយកអ្នកចេះឲ្យទៅធ្វើអង្គរៈ សំទោសមិនមែនមានន័យថាអង្គរៈទាំងអស់សត្វតែអត់ចេះទេតែខ្ញុំសំដៅទៅលើនេះមនុស្សប្រហែលអ្នកដែលកំពុងតែកើតហេតុនេះបាទអញ្ចឹងសកម្មភាពរបស់គាត់វាចប់ហើយយើងក៏មើលឃើញទាំងអស់គ្នាដែរខ្ញុំមិនបាច់ធ្វើអត្ថាធិប្បាយទេវាជាការខុសឆ្គងមួយដែលគាត់គ្មានភារកិច្ចស្អីត្រឹមតែទៅកាងទៅកែនឹងទៅកាក់ឡានគេទៅរោរឿងគេចង់វាយចង់តាក់តតធាក់គេទេ ព្រោះប្រហែលឆ្នាំមុននោះក៏មានលោកញ៉ាម្នាក់អង្គរៈគាត់នឹងទៅវាយតតធាក់គេដែរខ្ញុំក៏សម្រុះសម្រួលបញ្ចប់អស់ទៅឥឡូវនេះមកចេញទៀតអញ្ចឹងខ្ញុំលើកយកមកនិយាយនេះខ្ញុំចង់ផ្ញើសារទៅអ្នកមានក៏ដូចជាអ្នកធំមួយចំនួនតូចឲ្យចេះមានសិលធម៌ក្នុងការអប់រំអង្គរៈក្នុងការអប់រំអ្នកការពារបាទដើម្បីឲ្យគាត់មានសិលធម៌ក្នុងការ ធ្វើសកម្មភាពការងារនៅលើដងផ្លូវសាធារណៈថាតើនៅលើផ្លូវសាធារណៈគាត់ត្រូវធ្វើបែបណាបាទព្រោះតែព្រោះតែបែបណាអញ្ចឹងការបង្អួតទ្រព្យសម្បត្តិបង្អួតអំណាចបង្អួតបុណ្យស័ក្តិណាអមទៅដោយអង្គរៈឆ្វេងឆ្វាចនេះអ្នកត្រូវយល់ថាប្រជាជនយើងអត់ចូលចិត្តទេប្រជាជនយើងអត់ចូលចិត្តទេណាយើងធ្វើធម្មតាធម្មតាទៅយើងមានយើងមានតែយើងទៅយើងធំយើងធំតែយើងទៅគេអត់ដដើមបុណ្យស័ក្តិយើងទេគេអត់ដដើមលុយយើងទេតែសូមគុំតែទៅបំពេញគេទៅបានហើយសម្បត្តិត្រឹមសន្តិសុខការពារតកែកាហ្វេមួយបែរជាមកធ្វើចរិតដូចខ្លាដល់តែពេលចូលដល់កន្លែងប៉ូលីសពេលណាដូចទន្សាយបាទឈប់ទៅឈប់ទៅអ្នកកុំតន់អាភ្លេចនៅព្រឹត្តិការណ៍នៅប្រទេសនេប៉ាល់ដោយសារតែភាពលយឆាយភាពក្រអឺតក្រទមរបស់អ្នកមានលុយរបស់បុគ្គលអ្នកមានអំណាចមួយចំនួនធ្វើឲ្យប្រជាជនគេក្តៅក្រហាយទ្រាំបានណាសុំទោសមិនមែននិយាយគម្រាមទេប៉ុន្តែគាត់ថាសុំឲ្យចេះគិតយើងមានមានតែយើងទៅយើងសบายសบายតែយើងទៅយើងគិតមើលគ្នាអ្នកទូជាងយើងអ្នកអន់ជាងយើងមិនមែនឃើញគេជិះឡានអន់ជាងយើងមិនមែនឃើញគេក្រជាងយើងគេអន់ទេគេមានកិត្តិយសគេមានសិលធម៌តាមបែបរបស់គេរៀងរៀងខ្លួនបាទចឹងសូមឲ្យអស់លោកជាថៅកែជាមេជាកោយហ្នឹងអប់រំពួកបាក់សេហ្នឹងអប់រំពួកកងការពារហ្នឹងឲ្យមានសិលធម៌ថាតើកម្រិតណាណាឥឡូវហ្នឹងខ្ញុំសូមឲ្យខាងសមត្ថកិច្ចហ្នឹងនាយកដ្ឋានសន្តិសុខឯកជននេះត្រួតពិនិត្យអង្គរៈឡើងវិញតាមដងផ្លូវឆ្វេងឆ្វាយដល់តឹងតតែងអ្នកខ្លះត្រឹមតែប្រធាននាយកដ្ឋានទេអង្គរៈឡានបិទគូត2 3គ្រឿងខ្ញុំធ្លាប់ជួបលើដងផ្លូវឯងថ្ងៃណាមួយខ្ញុំថតប្រហោះម្ដងមិនដឹងជាស្អីណាឆ្វេងឆ្វាយអញ្ចឹងឲ្យកែសម្រួលអាហ្នឹង កែសម្រួលអាហ្នឹងខ្ញុំណាធ្វើការងារគ្រោះថ្នាក់ណាស់ខ្ញុំដើរទៅណាមកណាតែឯងតែឯងទេខ្ញុំមិនដែលទៅខ្វល់រឿងគេធ្វើបាបរឿងគេធ្វើឃាតទេទេបាទខ្ញុំដើរតែឯងតែឯងទេតែមិនទៅចំណែកអ្នកមានកងការពារច្រើនទេព្រោះគេមានលុយបើប្រាក់ខែឲ្យអាហ្នឹងសិទ្ធិរបស់គេទេតែគាត់ថាធ្វើម៉េចមេមេហ្នឹងអ្នកធំអ្នកធំហ្នឹងអប់រំអប់រំសន្តិសុខអប់រំអង្គរៈរបស់ខ្លួនឲ្យគាត់មានសិលធម៌ក្នុងការធ្វើសកម្មភាពនៅលើដងផ្លូវបាទណាវាមានអីអស់ចាយើងមានមានតែយើងទៅសបាយសបាយតែយើងទៅបើកបើកតែយើងទៅផ្លូវហ្នឹងផ្លូវជាតិទាំងអស់គ្នាទៅផ្លូវរត់ទាំងអស់គ្នាទៅគេបងទោះបីឡានយើងមួយ1លានដុល្លារក៏ដោយឡានយើងមួយ20ម៉ឺនក៏ដោយឡានមួយ30ម៉ឺនក៏ដោយយើងបងពុនដូចតែគេដែរហ្នឹងប្រជាជនជិះឡានក្រជិះឡានថោកប៉ុណ្ណាក៏គេបងពុនផ្លូវឲ្យដូចតែគ្នាហ្នឹងណាអញ្ចឹងការធ្វើចរាចរណ៍យើងមើលទៅដូចម្សិលមិញនោះអាឡាននោះវ៉ាគេខាងក្នុងនោះខុសទៀតណាណាឡានតកែកាហ្វេនោះវ៉ាគេខាងក្នុងខុសទៀតតែយើងម៉ងនេះយើងលែងនិយាយខុសត្រូវដោយសារវាសម្រួលនេះចប់ហើយតែកុំឲ្យមានបញ្ហាទាំងអស់ហ្នឹងវាកើតឡើងពីព្រោះយើងត្រូវយល់ណាសង្គមបែងចែកវណ្ណៈរាល់ថ្ងៃនេះម៉ូតូកាចាស់ជិះទៅបុកឡានទំនើបតិចទីអស់គេអត់ទៅចាប់អារម្មណ៍ទេគេអត់ហ៊ានជេរម៉ូតូកាចាស់ហ្នឹងទេតែតែហ៊ានឡានទំនើបទៅប៉ះម៉ូតូកាចាស់ហ្នឹងមើលសែដាច់ដៃចោលខមមិនជេរព្រាតអាងមានឡានទំនើបមើងងាយអ្នកក្របើកបុកអត់បណីនេះគឺក្នុងសង្គម Facebook យើងរាល់ថ្ងៃវាអញ្ចឹងតែបើឡានបើម៉ូតូកាចាស់ហ្នឹងទៅបុកឡានគេទំនើបគាត់បិទភ្នែកញាក់មើលមុខចេញចេះចាអាណាប្រហោះឲ្យប្រហោះទៅអត់ស្ទះទេអត់មើលទេនេះបង្ហាញឲ្យឃើញថាសង្គ្រាមបែងចែកវណ្ណៈគឺមាននៅក្នុងស្រទាប់អ្នកលេង Facebook ហ្នឹងហើយខ្ញុំនិយាយនេះសួរទៅឥឡូវទៅហ៊ានតាឡានទំនើបណាមួយបើកប្រជ្រះផ្លូវមើលគេថតជេរផ្ទុះ Facebook សត្វអាឆ្កែបើកឡានឆ្មាបើកឡានអីចេះចេះចេះហោហែតែប៉ះតែអ្នកក្រឬអ្នកណាមួយមកបើកប្រជ្រះមើលគ្នាក្រគ្នាល្ងងគ្នាអ្នកស្រែគ្នាចេះអីទេចេះចុះណាវាចេញមកការពារអញ្ចឹងអញ្ចឹងចំណុចនេះគឺជាអ្វីដែលខ្ញុំចង់លើកឡើងហើយឲ្យទាំងអស់គ្នានឹងកុំបែងចែកអញ្ចឹងវាគ្រោះថ្នាក់ព្រោះនៅលើផ្លូវមិនគេមិនសំដៅលើមានក្រទេគឺសំដៅទៅលើការគោរពច្បាប់ទាំងអស់គ្នាណាគោរពច្បាប់ទាំងអស់គ្នាកុំធ្វើអីតាមគិតថាយើងល្អយើងត្រូវកុំគិតថាយើងក្រយើងយើងត្រូវអត់ទេអញ្ចឹងការធ្វើដំណើរនៅលើដងផ្លូវនេះសំខាន់ណាស់ខ្ញុំរាល់ថ្ងៃនេះអប់រំកូនដាស់តឿនខ្លួនឯងបើកឡានធ្វើម៉េចឈប់ស្តុបឈប់អីកុំឲ្យខុសកន្លងផ្លូវកុំឲ្យគេពីព្រោះនៅសង្គមនេះគេអង្គុយចាំចាប់កំហុសអង្គុយចាំចាំជន់ពលិចច្រើនជាងគេចាំអបអរសាទរនិងលើកទឹកចិត្តយើងត្រូវចាំឲ្យច្បាស់នៅក្នុងសង្គមបច្ចុប្បន្ននេះមនុស្សចាំជន់ពលិចហើយនឹងចាំចាប់កំហុសមានច្រើនជាងមនុស្សលើកទឹកចិត្តនឹងកោតសរសើរយើងបាទដូចខ្ញុំខ្ញុំធ្វើការងារបម្រើជាតិខ្ញុំធ្វើការងារស្អីស្អីគ្រប់បែបយ៉ាងខ្ញុំមិនដែលទៀមទាគុណស្រ័យមិនដែលទៀមទាគុណសម្បត្តិមិនដែលអីទេតែបើខ្ញុំនិយាយអីមួយខុសហើយក៏មានហើយក៏មិនដែលមានអាណាតសាឲ្យអស់ចាដែរតែបើខ្ញុំនិយាយភ្លាត់អីដល់មួយម៉ាត់អូដូចសម្ោចព្រួតគ្នាជាប់ជន់ព្រួតគ្នាជេអាហ្នឹងគឺសង្គមយើងវាអញ្ចឹងបាទគុំវាអញ្ចឹងចឹងហើយបើខ្ញុំថាត្រូវធ្វើខ្លួនឯងឲ្យខ្លាំងខ្លាំងវាមិនធ្វើអីក៏មិនខុសច្បាប់ធ្វើអីរស់នៅក្នុងសង្គមនេះត្រូវគ្រប់ច្បាប់បាទលើបងប្អូនសាកលើមើលណាហ៊ានតែជិះឡានទំនើបមួយទៅប៉ះគេមើលបំគេជិះបចោចុយម៉ែពេញ Facebook លើណាតែបើមានឡានកាចាស់ឡានតាក់ស៊ីណាទៅប៉ះឡានទំនើបមើលគេធ្វើមិនដឹង គេធ្វើមិនឃើញអាហ្នឹងដោយសារអីដោយសារវានាំក្នុងក្នុងគ្នាបែងចែកវណ្ណៈនៅក្នុងសង្គមគឺបង្កើតនៅកំហឹងវណ្ណៈបង្កើតនៅការច្រណែននិន្ទាឈ្នះនេះបាទឃើញគេមានអារម្មណ៍វាយតែមួយមុខឯងអូអាហ្នឹងមានដោយសារពុករលួយសំបីតែពួកអ្នករកស៊ីដែលគេរកស៊ីត្រឹមត្រូវសំបីតែពួកខ្ញុំដែលជាអ្នករកស៊ីពេលមានបានក៏គេជេរដែរហ្នឹងអាហ្នឹងពុករលួយហើយយើងពាក្យថាពុករលួយគាត់ពួកគាត់ដែលនិយាយថាហ្នឹងគឺគាត់អត់យល់អំពីពុករលួយហ្នឹងតើនរណាជាអ្នកពុករលួយតើតមន្ត្រីហើយបើយើងជាប្រជាជនយើងរកស៊ីហើយពេលគេរកស៊ីមានមិនសរសើរគេទេចោទតែគេពុករលួយអាហ្នឹងវាអញ្ចឹងណានេះខ្ញុំចង់និយាយរឿងវណ្ណៈសង្គមការបែងចែកអញ្ចឹងហើយបើនៅតែអញ្ចឹងគ្រោះថ្នាក់ណាស់ចឹងហើយបានគេពង្រឹងច្បាប់ដើម្បីទប់ស្កាត់កុំឲ្យមានអាសង្គ្រាមវណ្ណៈនឹងវាផ្ទុះឡើងបាទអញ្ចឹងសូមឲ្យអស់លោកជាថៅកែអស់លោកជាមេមេសូមអប់រំកូនចៅដែលជាកងការពារសូមឲ្យមានសិលធម៌ក្នុងការធ្វើដំណើរនៅលើដងផ្លូវណាមិនមែនឃើញឡានគេអន់ជាងយើងគេអន់ទេដូចរឿងតកែកាហ្វេមិនសមអញ្ចឹងអង្គរៈណាទៅរករឿងគេអញ្ចឹងបើប៉ះអាឡាននោះគេឈិនណាគេដកភ្លើងបាញ់ផងมันមានវប្បដិសេរីវាមិនងាប់ហើយឧទាហរណ៍ខ្ញុំរាល់ថ្ងៃខ្ញុំមានឡានកាចាស់ជិះទេតាចូលបើខ្ញុំជិះឡានកាចាស់ឬក៏មន្ត្រីណាកងកម្លាំងប្រដាប់អាវុធគេជិះឡានកាចាស់ហើយយើងទៅរករឿងគេអញ្ចឹងប៉ះគេអ្នកលេងប៉ះគេអ្នកមែនគេដកបាញ់ផងផងមិនស្ពៃមិនអាចដូចអង្គរៈពីរហ្នឹងដែលទៅម្សិលមិញហ្នឹងមានស្អីចំណាប់ស្អីធ្វើកតេកតើទៅរករឿងគេហ្នឹងរត់ទៅឡើងម៉ូតូវិញគេដកតែភ្លើងឬក៏គេបើកឡានដេញបុកពីក្រោយងាប់មិនស្ពៃហើយឡានស្អីកង់6 Defender Land Rover អីហ្នឹងគេតាមបុកគេតាមបាញ់ចោលដែរទៅវាថៃវាមិនអត់វាមិនងាប់ទៅទេព្រោះយើងត្រូវយល់ថាគេក៏មានជីវិតគេអ្នកក្រក៏គេមានកិត្តិយសមិនមែនកិត្តិយសតែយើងជិះឡានទំនើបហ្នឹងទេណាមិនមែនយើងមានកិត្តិយសតែជិះឡានទំនើបថាអញលយអញអស់ចាមកព្រែកប្រាអញចង់ធ្វើបងធំអត់ទេប្រយ័ត្នគេគប់ឡានបែកកញ្ចក់ឡានថ្លៃថ្លៃយ៉ាងគេគប់បែកកញ្ចក់ខ្ញុំគ្រាន់តែរំលឹកទេណាព្រោះមនុស្សឥឡូវគេអត់ខ្លាចយើងទេឆ្លើយឆ្លើយឆ្លើយស្រាប់តែថាចុយឯងធ្វើអីមិនបានធំម៉ូតូហើយឡានខុសគ្នាគេចង់គប់មានអីគេជិះម៉ូតូប្រច្រាស់យើងមកគប់ផាំងទៅឡានបត់មិនរួចដេញគេមិនតាន់គេទៅបាត់ហើយអាហ្នឹងខ្ញុំសង់ផ្ញើសារឲ្យថាអ្នកឆ្លើយឆ្លើយច្លើមច្លើមបើហឿនបើហឿនកុំហើយដូចតកែកាហ្វេហ្នឹងកូនច្បងមួយឆ្លើយផុតលេខអានោះគ្រាន់តែគេប្តឹងគេរាយការណ៍មកច្រើនណាឥឡូវផ្ដាំតាមឡាយសូហ្នឹងឲ្យឪវាបដៅវាបើអានោះប៉ះគេប្រយ័ត្នងាប់អានោះចាត់ស្បៃដូចសេរីគីឡូខ្ញុំអីប៉ពួកមិត្តភក្តិខ្ញុំអីស្បៃហ្មងគាត់ឯងណាពួកឯងអ្នករស់ស៊ីចិនចិនហ្នឹងអត់តន់ហ៊ានសម្លាប់មនុស្សទេណាគេនេះធ្លាប់ធ្វើកងកម្លាំងគេធ្លាប់បាញ់សម្លាប់ចោលសម្លាប់អីនេះឯងនឹងសម្លាប់មនុស្សអស់ប្រមាណក៏ច្លើមច្លើមបើហឿនបើហឿនមែននៅលើដងផ្លូវនោះបានឡានទំនើបជិះនោះអស់ចាស្អីនោះធ្វើឲ្យតែល្អទៅគេទៅសារហើយតែច្លើមងាប់ហ៎តិចថាកូនមានអីណាអាងថាអញកូនតកែអីគេបាញ់អត់មុតអត់ទេបាច់ផុយដូចគ្នាហ្នឹងចឹងយើងកុំឲ្យគេមានកំហឹងយើងរស់ដល់យើងទៅគ្រួសារហ្នឹងខ្ញុំឈប់ឲ្យចូលផ្ទះខ្ញុំមកពីមុនស្គាល់ខ្ញុំតាដល់ពេលដឹងរឿងអាក្រក់ច្រើនទៅខ្ញុំលែងឲ្យចូលផ្ទះខ្ញុំគ្រួសារតកែកាហ្វេខ្ញុំនិយាយអត់លាក់ទេខ្ញុំលែងឲ្យចូលខ្ញុំប្លុកលេខខ្ញុំប្លុកអីខ្ញុំលែងឲ្យមកក្បែរផ្ទះខ្ញុំមកដោយសារធ្វើអាក្រក់ច្រើនពេកអញ្ចឹងខ្ញុំផ្ដាំកុំប្រហើនកុំច្លើមធ្វើអាណាការពារគាត់ទេធ្វើអាណាការពារបានទេកុំអាងធ្វើស្គាល់អ្នកធំនេះអ្នកធំនោះអីនោះអត់ទេធ្វើតាមអំពើល្អទៅមិនបាច់ស្គាល់អ្នកធំណាក៏បានដែរយើងនាំគ្នាធ្វើឲ្យមានកំហឹងវណ្ណៈអត់បានទេណាគេទ្រាំមិនបានគេលីផ្កាក់ដេញកាប់ដេញកាប់ស្អីនោះស្បៃយើងរស់តែយើងទៅគេរស់តែគេថាគេមានតែធ្វើអីយើង។